ិត្តល្អអាយុប្ររពខួបចូលសិល្បៈដោយបរិច្ចាគរាប់សែនដុល្លារជួយដល់កុមារនិងមនុស្សចាស់តារាចម្រៀងជួរមុខកូរ៉េអាយុបានប្ររពខួប16ឆ្នាំនៃការបង្ហាញមុខដំបូងរបស់នាងដោយការបរិច្ចាគប្រាក់225លានវ៉ុនប្រហែល170,000ដុល្លារសម្រាប់អ្នកមានជីវភាពខ្វះខាតទីភ្នាក់ងាររបស់តារាស្រីរូបនេះគឺ Edam Entertainment បានប្រកាសថាអាយុបានបរិច្ចាគថវិកាក្រោមឈ្មោះ Ayuna ដែលជាការបញ្ចូលគ្នារវាងឈ្មោះសិល្បៈរបស់នាងនិងឈ្មោះអ្នកគាំទ្រផ្លូវការរបស់នាងដើម្បីជួយទៅដល់អង្គការផ្សេងៗដោយរួមមានសមាគមកូរ៉េសម្រាប់កុមារមានជំងឺកម្រការផ្តល់ទឹកដោះគោសម្រាប់មនុស្សចាស់និងមណ្ឌលថែទាំទារកហាន់សារ៉ាំងដើម្បីជាការតបស្នងចំពោះក្តីស្រឡាញ់និងការគាំទ្រពីអ្នកគាំទ្រអាយុតែងតែចូលរួមក្នុងសកម្មភាពសប្បុរសធម៌ជារៀងរាល់ឆ្នាំក្នុងថ្ងៃគម្រប់ខួបបង្ហាញមុខដំបូងរបស់នាងហើយឆ្នាំនេះក៏ដូចគ្នាការបរិច្ចាគនេះនឹងត្រូវប្រើប្រាស់សម្រាប់គោលបំណងផ្សេងៗដូចជាថ្លៃព្យាបាលការគាំទ្រផ្នែកអប់រំសម្រាប់កុមារដែលមានជំងឺកម្រនិងមិនអាចព្យាបាលបានការប្រឹក្សាផ្លូវចិត្តនិងការគ្រប់គ្រងផ្នែកវេជ្ជសាស្ត្រមូលនិធិនេះក៏នឹងជួយទៅដល់ការផ្តល់ទឹកដោះគោនិងការទៅលេងផ្ទាល់ដល់ផ្ទះដើម្បីកាត់បន្ថយភាពឯកោក្នុងចំណោមប្រជាជនវ័យចំណាស់ដែលរស់នៅដោយម្នាក់ឯងផ្តល់មូលនិធិចិន្តាយន្តសម្រាប់ជនពិការធ្ងន់ធ្ងរការលំអលក្ខខណ្ឌរស់នៅក្នុងមណ្ឌលថែទាំទារកនឹងជួយទៅលើការចំណាយព្យាបាលស្ដារនីតិសម្បទាមែនតើទៅក្រៅពីខួបថ្ងៃចូលសិល្បៈអាយុក៏បានចូលរួមយ៉ាងសកម្មនៅក្នុងកម្មវិធីសប្បុរសធម៌ពេញមួយឆ្នាំរួមមានទាំងទិវាកុមារពិធីបុណ្យឆ្លងឆ្នាំនិងថ្ងៃខួបកំណើតរបស់នាងតាមរយៈការបរិច្ចាគជាបន្តបន្ទាប់ម្ចាស់បុត Good Day បានលើកកម្ពស់វប្បធម៌ចែករំលែកនិងលើកទឹកចិត្តឲ្យមានការចូលរួមជាសាធារណៈដែលនាំឲ្យមានឥទ្ធិពលវិជ្ជមានទៅដល់សង្គមនិងបញ្ជាក់អំពីសារៈសំខាន់នៃការជួយគ្នាទៅវិញទៅមកអាយុបានចែករំលែកទៅតាមរយៈភ្នាក់ងាររបស់នាងថាអរគុណដល់យូណាដែលធ្វើឲ្យនាងទទួលបានបេះដូងពោពេញដោយក្តីស្រឡាញ់និងតម្លៃដ៏រឹងមាំខ្ញុំរីករាយក្នុងការធ្វើអ្វីដែលមានន័យជារៀងរាល់ឆ្នាំក្រោមឈ្មោះអាយុណាខ្ញុំសង្ឃឹមថាកាយវិការដ៏តូចមួយនេះនឹងក្លាយទៅជាអំណោយដ៏មានន័យសម្រាប់អ្នកដែលទទួលបានវាឆាប់ៗខាងមុខនេះអាយុនឹងសម្ដែងនៅក្នុងការប្រគំតន្ត្រី2024 Are You Here World Tour Concert Encore The Winning នៅពហុកីឡាដ្ឋាន Seoul World Cup នៅថ្ងៃទី21និង22ខែកញ្ញាទ្រព្យសម្បត្តិសុទ្ធរបស់នាងត្រូវបានគេវិតម្លៃថាមានប្រហែល40លានដុល្លារខណៈការបរិច្ចាគសរុបរបស់នាងកន្លងមកគឺប្រហែល 3.7 លានដុល្លារបាត់ទៅហើយពាក់ព័ន្ធទៅនឹងទម្លាប់បរិច្ចាគនេះ IU បានទទួលការកោតសរសើរយ៉ាងខ្លាំងក្រោយចែករំលែកថានាងមានអារម្មណ៍ថាមិនត្រូវការទ្រព្យសម្បត្តិបន្ថែមទេបន្ទាប់ពីទទួលភាពជោគជ័យផ្នែកហិរញ្ញវត្ថុនៅក្នុងអាយុ23ឆ្នាំ។